លោកតកែប្រពន្ធខ្ញុំស្អាតខ្លាំងណាស់ប្រពន្ធខ្ញុំខ្ញុំចំណាយអស់រាប់ពាន់មួយខែមួយខែនាងតែងខ្លួនហ្នឹងហើយលោកតកែលោកតកែដឹងតែពេញចិត្តហើយនាងស្អាតខ្លាំងណាស់លោកតកែហ្នឹងហើយចាំខ្ញុំយកទៅឲ្យ បងមិនបែងចង់យកអូនឲ្យទៅគេអញ្ចឹងប្រពន្ធខ្លួនឯងតា អូដោយសារបងយកអូនឯងទៅឲ្យគេដោយសារតែគេមានលុយច្រើនច្រើនហើយបងអូនឯងគួរតែយល់ខ្លួនឯងហើយ ខ្ញុំអត់យល់ទេបងបែងប្តីខ្ញុំមិនគួរណាចង់ឲ្យខ្ញុំទៅគេសោះដើម្បីតែលុយប៉ុណ្ណឹង លុយមិនច្រើនមិនលុយ30000ណារក3ជាតិទៀតណារកមិនបានបងមកកុំនិយាយច្រើនទៅជួបតកែហ្មងទៅ មេសាថាយកប្រពន្ធយកមកឲ្យអីក៏យូរម្លេះវៃ លោកតកែលោកតកែចាំខ្ញុំយូរអត់ អើយចាំយូរចង់ស្លាប់ហី អូយលោកតកែខ្ញុំសុំទោសលោកតកែអូទៅអង្គុយចិត្តហៀ អូយប្រពន្ធឯងមិនមែនស្អាតម៉ែវើយ អើយលោកតកែនេះដូចគុណមិនអីបើមិនមែនប្រពន្ធខ្ញុំស្មានតែខ្ញុំយកមកឲ្យ មេសាឯងនិយាយអីខ្សឹបខ្សឹបហ្នឹងអូយប្រពន្ធឯងណាពិតជាស្អាតខ្លាំងណាអឺសំខាន់ណាស់ក្លិនក្អូបឈ្ងុយដូចផ្កាហ្មងអូនឯងលាបអីគេ ខ្ញុំលាបលេខឃ្លៀផ្កាចាន់ណាម៉ាន់ flower ហ្នឹងណា អូអូនឯងណាលាបលេខឃ្លៀតនឹងមិនមែនអញ្ចឹងតើបានខ្លួនឯងឈ្ងុយដូចលេខឃ្លៀតនឹងម៉េះហើយអាលេខឃ្លៀតនឹងជួយបានអីគេខ្លះអូន អូហ្នឹងហើយចាខ្ញុំប្រាប់លេខឃ្លៀហ្នឹងជួយរាល់បញ្ហាឃ្លៀកខ្មៅឃ្លៀកក្រិនឃ្លៀកកទួលឃ្លៀកអមាស់ឃ្លៀកដែលមានក្លិនឃ្លៀកអីឃ្លៀកសាយហ្នឹងលាបទៅគឺបាត់ហ្មង អូលយម៉េះលេខឃ្លៀតនឹងហើយជួយគេបានទៀតទៅ បាត់សង្វាស្នាមស្នូតខ្មៅនិងបំរុនរុនរោមយើងទៀតហ៎ចាំមើលខ្ញុំលាបឲ្យមើលមើលសាច់គេលងម៉ត់ហើយនិយាយពីក្លិនវិញក៏អូបដូចផ្កាហ្មងមើលខ្ញុំលាបឃ្លៀកខ្ញុំឡើងសហ្មងកាន់តែលាបកាន់តែធ្វើឲ្យឃ្លៀកយើងសមម៉ត់ភ្លឺថ្លា អូយលយខ្លាំងណាមើលឃ្លៀតអូនឯងឡើងសបើយើងចង់បានតាក់ទងតាមណាអូន ហ្នឹងហើយបើបាយចង់បានណាតាក់តងទៅផេកនេះហ៎បង អូភេកនឹងហ៎ចាំបងតាក់ទងទៅទិញនឹងភេកនឹងមេសាហើយចុះប្រពន្ធឯងនេះតម្លៃប្រហែល អូអត់ថ្លៃលោកតកែ100,000ដុល្លារហ្នឹងណា អូយថោកម៉េះអើតម្លៃប៉ុណ្ណឹងយើងយក បងខ្ញុំសុំសួរមួយមើលមិនបាយចង់បានប្រពន្ធគេម៉េះឧបមាថាបើប្រពន្ធបាយហើយបាយធ្វើអញ្ចឹងប្រពន្ធបាយដឹងតែឈឺចាប់ហើយអញ្ចឹងបាយគួរយកអារម្មណ៍ហ្នឹងផង មែនតើយើងមិនគួរធ្វើអញ្ចឹងសោះមេសាយើងសុំសួរមួយហែងអត់ឆ្លាញ់ប្រពន្ធហែងមែនបានតែហែងយកប្រពន្ធឯងមកឲ្យយើងអញ្ចឹង ស្រឡាញ់តើតែខ្ញុំស្រឡាញ់លុយជាង ហើយអូនឯងមិនគួរណាជួបប្តីថោកទាបអញ្ចឹងសោះបងពិតជាអាណិតអូនឯងខ្លាំងណាស់ បើបាយអាណិតខ្ញុំបាយមិនបាច់ចង់យកខ្ញុំទេអញ្ចឹងប្តីខ្ញុំគាត់តែមិនដឹងយកតាណាទៀតទេ អូនមែនឯងបច្ចេះលោកតកែម៉េះបងជាប្តីអូនឯងបងមានសិទ្ធិគ្រប់យ៉ាងលើអូនឯងអូនឯងកុំចេះដឹងពេកប្រយ័ត្នបងវ័យ ហើយមេសានេះឯងចង់ប្រអំភើងសារលើនារីផងអីយើងពិតជាស្អប់ខ្លាំងណាស់អ្នកណាធ្វើដាក់នារីអញ្ចឹងហើយឯងថាសិទ្ធប្តីហើយឯងនេះចង់បានសិទ្ធនឹងយកគេមកឲ្យយើងអញ្ចឹងអី ហ្នឹងហើយបងបាយនិយាយចឹងខ្ញុំពេញចិត្តស្ដោកហ្មងបងបាយមើលគំរូតាមគាត់ផង គំរូល្អឲ្យគេអូនឯងកុំមើលតែមួយជ្រុងលោកតកែបើលោកតកែល្អមែនណាមិនមែនជាលុយដល់200,000ដុល្លារដើម្បីយកប្រពន្ធខ្ញុំទេលោកតកែឯងមិនល្អជាងខ្ញុំប៉ុន្មានដែរលោកតកែគួរចាំក្នុងខួបផង យើងប្រាប់ឯងណាយើងស្មានតែឯងនេះកែខ្លួនយើងណាមុនដំបូងចង់បាននាងតែឥឡូវយើងលេងចង់បានហើយព្រោះយើងអាណិតនាងឯងណាគួរតែកែគំរូនឹងចេញទៅហើយធ្វើជាប្តីល្អវិញ រងថ្ងៃនេះមិនធ្វើប្តីល្អតើខ្ញុំមកមិនដែលនាងប្របាយឲ្យនាងដេកស្រួលរស់ស្រួលស៊ីស្រួលមិនលោកតកែឯងប៉ុណ្ណឹងថាខ្ញុំអាក្រក់ទៀតមែនលោកតកែឯងល្អអត់បើល្អមើលថែប្រពន្ធបានល្អ យើងមើលថែប្រពន្ធយើងហើយតែប្រពន្ធយើងមិននៅឯងណាពិតជាថោកទាបខ្លាំងណាអូនមិនម៉ាអូនឯងលេងអាមេសានឹងចេញទៅហើយទៅរស់រៀងជីវិតថ្មីទៅអូន ហ្នឹងហើយមិនខ្ញុំប្រហែលជាលេងលះមួយគាត់ហើយព្រោះអីគាត់និយាយចឹងហើយអត់កែខ្លួនទៀត អឺអូនកុំលេងលះអីបងឆាធ្វើអញ្ចឹងអីបងនឹងធ្វើប្តីល្អលោកតកែកុំយកប្រពន្ធខ្ញុំទៅអីខ្ញុំមកកែខ្លួនអី ឯងដល់ពេលនាងលេងលះទៅភ្ញាក់ខ្លួន ខ្ញុំអរគុណណាស់ណាបងដែលបាយនិយាយគាត់ភ្ញាក់ខ្លួនតោះបងយកទៅផ្ទះឲ្យបាយលើក្រោយមានធ្វើអញ្ចឹងទៀតទេណាតែធ្វើអញ្ចឹងទៀតខ្ញុំលេងលះបាយមែនតើហើយ។